បាទតាសួស្តីសិស្សសាស្ត្រអភិជាពិសេសគឺសម្រាប់សិស្សសាស្ត្រថ្នាក់ទី9ឥឡូវនេះយើងមករៀនពេលលំហាត់ទី1ដដែលគេឲ្យយើងពលាកន្សំចុច x គឺស្មើនឹង y ដក1កតាយ y បូក2អូខេអញ្ចឹងការពលាកន្សំបែបនេះដើម្បីពលាកយើងត្រូវពលាក y បូក2អូខេមុនអញ្ចឹងយើងពលាកតាមរូបមន្ត a បូក b អូខេអញ្ចឹងហ្នឹងគឺស្មើនឹង a ការ៉េបូក 2a b បូក b ការ៉េរូបមន្តវាអញ្ចឹងនៅក្នុងហ្នឹងមានន័យថា a យើងគឺស្មើនឹង y ហើយ b យើងគឺស្មើនឹង2បាទយករូបមន្តហ្នឹងមកប្រើអញ្ចឹងយើងដាក់មកនេះយើង y ដក1ដាក់ដដែលណា y ដក1ដាក់ដដែលដែលឡែក y បូក2អូការ៉េយើងប្រើរូបមន្តអញ្ចឹងយើងបាន y ការ៉េបាទបូកបាទ a ការ៉េគឺ y ការ៉េហើយបូក2 2ab មានន័យថារូបមន្តវា2ហើយ b វាគឺ2ទៀតអញ្ចឹង2 2 4អញ្ចឹងន័យថាខ្ញុំបូកឲ្យ4y ណាបាទ a ហ្នឹងគឺ y អញ្ចឹងបូក 4y ហើយយើងបូកឲ្យ b ការ៉េហ្នឹងគឺ2ការ៉េអញ្ចឹង2ការ៉េបាន4បាទ4តោះមកយើងទៅលេខបន្តទៀតនេះគឺយើង2កន្សំអញ្ចឹងការលេខកន្សំនេះយើងយកគ្រប់ធាតុរបស់កន្សំទី1គុណឲ្យគ្រប់ធាតុរបស់កន្សំទី2អញ្ចឹងយើងយក y មកគុណជាមួយនឹង y ការ៉េវាចេញបាទស្មើដាក់មកចេញ y បាយទៀតណាបាទរួចហើយយើងយក y មកគុណជាមួយនឹងបូក 4y អញ្ចឹងយើងបូកឲ្យ4បាទ y គុណ y ទៅជា y ការ៉េបាទដូចគេដែរយើងយក y មកគុណជាមួយនឹងបូក4អញ្ចឹងយើងបានបូក4y បាទអស់ហើយអញ្ចឹងយើងយកដក1ម្ដងដក1គុណជាមួយនឹង y ការ៉េយើងបានដក y ការ៉េបាទរួចយើងយកដក1មកគុណជាមួយនឹងបូក 4y អញ្ចឹងដកកណ្ដោដកកណ្បូកទៅជាដកហើយ1គុណ4គឺ4y យើងយក1ហ្នឹងមកគុណជាមួយនឹងបូក4ទៀតអញ្ចឹងបូកកណ្ដោទៅជាដកហើយ1គុណ4គឺ4បាទបន្ទាប់ពីយើងគុណហើយយើងធ្វើការស៊ីសងអញ្ចឹងយើងមើល y គៀបតែឯងវាយើងសរសេរដដែលមកណា y គៀបតោះមកយើងមើលទៅលើនេះបូក 4y ការ៉េមកប៉ះជាមួយនឹងដក y ការ៉េអញ្ចឹងយើង4ដក1វានៅសល់3អញ្ចឹងគឺបូកឲ្យ 3y ការ៉េបាទតោះមកយើងមើលនេះបូក 4y មកប៉ះជាមួយនឹងដក 4y 0យើងមិនបាច់ដាក់ទេណាអញ្ចឹងដក4វាតែឯងវាអញ្ចឹងយើងគ្រាន់តែសរសេរឡើងមកគឺដកឲ្យ4បាទនេះគឺជាចម្លើយអត់ធ្វើតទៀតទេឲ្យយើងពលាតណាបាទប៉ុណ្្នឹងឯង